Tuesday xuân sắc có một channel Andrew và ngày hôm nay chúng mìnhធ្វើពីរៀនមួយអំពីការ edit រូបភាពនៅក្នុងកម្មវិធី Photoshop ចំពោះបងប្អូនទាំងអស់គ្នាបើយើងអត់មានកម្មវិធី Photoshop ហ្នឹងយើងអាច download វាបានយើងចូលក្នុង Play Store ឬ App Store របស់យើងដាក់ថា Photoshop អូខេចុច Photoshop យើងយកមួយណានេះបាទ Adobe Photoshop Express ចឹងយើងយកនឹងមួយមកអូខេចឹងដោយសារខ្ញុំតម្លើងហើយចឹងខ្ញុំក៏ open វាមកចុះបងប្អូនអត់តតម្លើងយើងអាចតម្លើងវាមកយក install វាមកចឹងកម្មវិធីនេះគឺល្អមែនទែនសម្រាប់យើងប្រើប្រាស់បាទនេះវាបាត់ចូលវា save អូខេចឹងពេលយើងបើកផ្ទាំងនឹងហើយយើងយករូបវាមកឬក៏យើងអាចចូលទៅក្នុងកម្មវិធីហ្នឹងចឹងកម្មវិធីហ្នឹងវានៅក្នុងនេះចឹងបើកមកយើងក៏មករូបណាមួយដែលយើងចង់ edit ចឹងវាមានលក្ខណៈងាយស្រួលហើយមានលក្ខណៈស្អាតយើងចង់ edit ទេសភាពក៏បានចង់ edit រូបភាពក៏បានអូខេហើយយើងអាចសរសេរអក្សរបានក្នុងនឹងទៀតចឹងវាងាយស្រួលមែនតើចឹងរូបខ្ញុំច្រើនខ្ញុំចង់យកមួយណាមកទេសភាពណាមួយដើម្បីដាក់ឲ្យបងប្អូនយករូបនេះមួយចឹងរូបនេះយើងមើលទៅវាអត់សូវជាក់ផ្នែកទេហើយយើងអាចចូលទៅ edit វាបានចឹងយើងត្រូវតាមពី tool មួយចំនួន normal free charm ចឹងកន្លែងនេះចំណុចសំខាន់របស់វាគឺខាងក្រោមនេះអញ្ចឹងកន្លែងនេះយើងអាច select color បានហើយនេះ beta យើងអាច select តាក់ទងជាមួយនឹង beauty ចឹងវាមានពន្លឺព្រះអាទិត្យមានពន្លឺថ្ងៃមានអីដែលយើងចង់បន្ថែមហើយមាន style ពីក្រោយច្រើននេះយើង crop យើងចង់បានទំហំប្រភេទអីយើងអាចជ្រើសរើសនៅក្នុងនេះបានមានជា YouTube YouTube channel របស់យើងមាន Facebook មាននេះច្រើនហើយនេះ adjustment យើងចង់ឲ្យលឺថយឡើងអីយើងស្រីក្នុងបាននេះតកតងជាមួយនឹង real photo remove យើងចង់ដូរអីចេញណាយើងចុចវាមក remove ឲ្យនេះ tap to red eye អញ្ចឹងនេះដើម្បីភ្នែកយើងក្រហមចំណុចនេះសេសនេះ sticker អានេះ frame ស៊ុំសងខាងអញ្ចឹងយើងចូលទៅ edit ទាំងអស់គ្នាដំបូងអូខេបងប្អូនចង់បានរូបភាពមួយណាចង់បានបែបនេះអូខេយើងចង់បានអត់នេះឬក៏យើងយកទីមេបែបនេះតែបងប្អូនពេញចិត្តស្លាញ់មួយហ្នឹងបងប្អូនចិត្តឬមួយហ្នឹងអូខេស្លាញ់មួយនេះមើលទៅយើងអេមណាមេដល់មេបាទយកពណ៌សអូខេចាំបងអាចជ្រើសខ្លួនឯងបានហើយយើងមើលទៅមកស្អាតហ្មងហើយ color អីយើងយកវាពាក់កណ្ដាលហ្នឹងមកហើយយក beauty ចាំ beauty យើងចង់បានថ្ងៃលិចយើងចង់បានព្រះអាទិត្យក៏បានច័ន្ទក៏បានផ្កាយក៏បាននៅក្នុងនេះចាំយើងចង់ highlight color ផ្សេងទៀតនេះយើងដំណក់ទឹកជាយើងដំណក់ទឹកនេះមកខំមកទេស្រេនេះក៏បាច់ដែរយើងយក test មកយើងដាក់អីគេយើងចង់យកប្រភេទណាយកប្រភេទនេះក៏បានអញ្ចឹងយកប្រភេទនេះស្គាល់ click យកវាសេមកអូខេដាក់គេ my history អូខេ my historyអូខេអញ្ចឹងយើងចង់ដូរ font ក៏បាន font ប្រភេទនេះក៏បានប្រភេទនេះក៏បានយើងចង់បរួមប្រិយវាយើងអាចស្រីលើនេះបានអូខេ color ចង់ដូរក៏បានដែរ
color សាច់យកបងប្អូនចង់ដូរក៏បានអូខេតាគឺយើងដាក់វាខុសគ្នាមក color alignment នេះយើងចង់តម្រឹមឆ្វេងរងស្ដាំបាទអញ្ចឹងសវាប៉ុណ្ណា sticker យើងចង់យក sticker អីក៏បានដូរការដាក់ចេះមួយអូខេអញ្ចឹងកម្មវិធីនេះគឺងាយស្រួលមែនតើបងប្អូនងាយស្រួលសម្រាប់ធ្វើការ edit រូបភាពឲ្យមានបែបស្រស់ស្អាតលក្ខណៈជាអ្នកអាជីពតែម្ដងអញ្ចឹងយើងធ្វើហើយយើងអាចចូល export ទីមកអូខេអញ្ចឹងយើង save to gallery យើងអាច share ទៅណាក៏បាននៅក្នុងមានច្រើនមាន WhatsApp មាន Line មានអីយើងអាចជួយទៅ library របស់យើង create cloud ក៏បានមានច្រើនយើងចង់ print ចង់អីបានទាំងអស់យើងមាន sin print យើង print ធ្វើឲ្យ print ចេញមកតែខ្ញុំ save ក្នុងទូរស័ព្ទសិនបាទអញ្ចឹងខ្ញុំមានការចែករំលែកប៉ុណ្ណឹងបងប្អូនស្រឡាញ់ចូលចិត្តសូមជួយចុច subscribe ហើយ like វីដេអូនេះផងបាទសូមអរគុណសុខសប្បាយទាំងអស់គ្នា